កាសស្រោមវាខ្ញុំមានថាអត់មិនមានណាយកយកទេយកទៅចាអីគេនោះចប់អីគេនោះនេះមានណាមកនេះបាញ់ធ្វើការស្រោមវាអត់នេះខ្ញុំមានថាអត់មិនមានណាយកយកទេយកទៅកាពីនេះមានមានអូបាទបងនេះអរេស្រោមនេះស្រោមយកនឹងទៅដល់ដែរមែនបងស្រោមស្រោមយកអានេះគេអត់ដឹងអត់ដឹងអានឹងគេធ្វើយើងទុកការពៀបមេឃភ្លៀងអីចឹងណាមេឃភ្លៀងអូអានឹងណាត់ភ្លៀងហ៎បាទអូចឹងមកយកយកបងយកអានេះយើងដើរព្រោះគេប្រើស្រោមនេះហ្នឹងបងនេះមកនេះមកបងរែមកអស់ហ្នឹងបាទបាទយោយោយោហេមានតែមួយនេះយោមកបាទអត់បានទេអត់ឲ្យងងថាលេងណានេះមាននេះយោមានច្រើនស្ទ្រោប៊េរីទៀតជួយសួរស្ទ្រោប៊េរីនេះដល់ស្ទ្រោប៊េរីទៀតនិយាយលេងទៅប្រើម្នាក់ឯងទៅតើណាស្ពតស៊ូនេះគេអូស៊ូនេះគ្នាតើអូអេអូអូអេខុសគ្នាបងស្រោមស្រោមណាទៀតស្រោមយត់អីស្រោមមានណាទៀតនេះប្រុសប្រុសគ្នាឯងស្រោមទៀតយត់អូនស្រោមណាមិនចេះប្រើកាពីអីយោនេះស្រោមមែនអីមែនយោអីយត់អត់ទេគេដូចអត់ដែលធ្លាប់នេះមួយនេះមួយផងអីនេះមួយនេះឲ្យមួយតែគេនេះអីត្រូវមែនបាទតែទៅអត់ដែរប្រើអត់ដែរប្រើផងទុកការពាក់អាវភ្លៀងអូវាភ្លៀងហ្នឹងពាក់បានបាទនឹងឲ្យមកតាពីណែអញ្ចឹងមកតាពីណែបងគួយស៊ូណាជីជីជីអាហ្នឹងអាស្ពតប៉ុន្មានអឺ14000ហើយអឺប៉ុន្មាន14000អូខ្ញុំតោះបានមើលដែរខ្ញុំ14000ដែរបើមិនដឹងនៅដឹងខាងនេះខាងនោះហ្នឹងបើថាមិនមែនគីឡូគួយក្បែរគ្នាខ្ញុំមកតាពីនេះអញ្ចឹងខាងដែរអូចាំទៅគីឡូឃើញគ្នាអីគួយក្បែរគ្នាលុយសុបាយអរគុណច្រើនបាទនេះគាត់តិចទៀតគាត់ទៅវត្តភ្នំវិញខ្ញុំហើយអូខេឥឡូវយើងទស្សនាសកម្មភាពបន្តទៀតបងប្អូនកំឡុងមុនអាគុំអូបានហើយខ្ញុំស្គួន